សូមអូសតម្រុយខ្លះខ្លះឲ្យបងប្អូនបានយល់អំពីអារម្មណ៍របស់ខ្ញុំពីព្រោះយើងធ្វើការជាមួយគ្នាការយល់អំពីទឹកចិត្តរបស់គ្នាគឺជារឿងសំខាន់ណាស់ដើម្បីធ្វើឲ្យយើងកាត់ការទុកចិត្តដែលជាកម្លាំងសាមគ្គីធំក្នុងចលនាមួយក្នុងចលនានៃការកសាងប្រទេសដោយចាប់ដើមពីគណបកកបែបនេះដើម្បីកសាងប្រទេសទាំងមូលក៏បែបនេះទំនុកចិត្តរវាងគ្នានិងគ្នាគឺជារឿងចាំបាច់ណាស់ដើម្បីបង្កើតកម្លាំងសាមគ្គីដោយឥតមានការសង្ស័យលើគ្នាទាល់តែសោះធ្វើឲ្យកម្លាំងនៃការចូលរួមនោះគឺជាកម្លាំងដែលមុតមមជាតិសាសនាមួយដែលជាជាតិសាសអាចកសាងប្រទេសរឹងមាំបានគឺសុទ្ធសឹងតែជាជាតិសាសដែលមានទំនុកចិត្តរវាងគ្នានិងគ្នាហើយនោះវាគឺជាគ្រោះថ្នាក់ធំណាស់ជាពិសេសគឺបុគ្គលដែលជឿទៅលើគេចំពោះបុគ្គលដែលធ្វើឲ្យគេជឿមិនជាគ្រោះថ្នាក់ទេជាទូទៅគឺបានប្រយោជន៍ប៉ុន្តែជាគ្រោះថ្នាក់ធំណាស់សម្រាប់បុគ្គលដែលជឿគេខ្វះការពិចារណាដើម្បីឲ្យកើតជាទំនុកចិត្តអញ្ចឹងដើម្បីទាញឲ្យបងប្អូនមានទំនុកចិត្តខ្លះនៅលើចលនារបស់យើងខ្ញុំចង់និយាយខ្លះៗដើម្បីឲ្យបងប្អូនកាន់តែយល់អំពីខ្ញុំខ្ញុំមើលខ្លួនខ្ញុំដែលខ្ញុំចេះតែសិក្សាអានស្រាវជ្រាវអង្គុយគិតត្រិះរិះពិចារណាហើយនឹងពិសោធន៍ខ្លះខ្ញុំសម័យខ្លួនខ្ញុំទៅដូចជាមនុស្សម្នាក់ដែលមានអាយុប្រហែលជាដូចជា 4-5,000 ឆ្នាំអញ្ចឹងដែលមនុស្សធម្មតាគេមានអាយុតែ 70-80 ឆ្នាំតែប៉ុណ្ណឹងហើយយើងដូចជាមនុស្សម្នាក់ដែលមានអាយុ 2-3-4-5,000 ឆ្នាំអញ្ចឹងមនុស្សម្នាក់ដែលរស់នៅក្នុងរយៈពេល 4-5,000 ឆ្នាំបងប្អូនពិចារណាបន្តិចមើលតើអនុសាវរីយ៍ដែលបុគ្គលរស់នៅ 4-5,000 ឆ្នាំនឹងជាប់ក្នុងសណ្ដានចិត្តតើវាមានលក្ខណៈបែបណាខ្លះហើយនៅពេលដែលមនុស្សរួមចំនួនជាមួយគ្នាគេបានស្លាប់អស់ទៅហើយយើងចេះតែរស់នៅជាមួយនឹងមនុស្សចំនួនថ្មីនឹងបន្តមកទៀតមកសួរថាតើយើងលំបាកយ៉ាងណាក្នុងការចែករំលែកអារម្មណ៍របស់យើងចំពោះនឹងមនុស្សដែលកើតមកថ្មីថ្មីឧបមាថាយើងរៀបការតាំងពី 3-4,000 ឆ្នាំមុនមកប្រពន្ធកូនរបស់យើងបានស្លាប់អស់ទៅបន្ទាប់មកទៀតចៅរបស់យើងរៀបការមានអនុសាវរីយ៍ជាមួយយើងរួចហើយក៏វាស្លាប់បាត់ទៀតទៅក្នុងទម្រង់បែបនេះចេះតែតទៅច្រើនចំនួនរហូតមកដល់ឥឡូវអារម្មណ៍របស់យើងដែលប្រព្រឹត្តគ្រួសារតាំងពី 4-5,000 ឆ្នាំមកនឹងមនុស្សដែលកើតមកថ្មីថ្មីមានអនុសាវរីយ៍ជាបន្តបន្ទាប់ជាមួយនឹងជីវិតរបស់យើងរួចហើយចេះតែងាប់បន្តបន្ទាប់គ្នាទៅក្មេងសកលក្រោយវាចេះតែកើតបន្តមកទៀតមកវាអត់យល់ពីអារម្មណ៍របស់យើងដែលជាមនុស្សចាស់រស់នៅ 4-5,000 ឆ្នាំទេវាចេះតែសប្បាយជាមួយនឹងអនុសាវរីយ៍ថ្មីថ្មីរបស់វាអញ្ចឹងទៅពីព្រោះក្នុងអតីតកាលរបស់វាជីវិតរបស់វាអត់ទាន់មានផងអញ្ចឹងវាអត់មានអនុសាវរីយ៍អីក្នុងរឿង 4-5,000 ឆ្នាំមុននឹងទេចំណែកយើងវិញបងប្អូនដែលយើងជាមនុស្សរស់នៅក្នុងអាយុ 4-5,000 ឆ្នាំមកហើយបងប្អូននឹកដល់កូននឹកដល់ប្រពន្ធនឹកដល់ចៅនឹកដល់ញាតិសន្តានពីមួយចំនួនទៅមួយចំនួនមនុស្សរស់នៅ 4-5,000 ឆ្នាំបងប្អូនប្រចាំណាមើលតើប្រមាណចំនួនមនុស្សដែលតាក់ទងជាមួយនឹងជីវិតរបស់យើងងាប់ពីប្រពន្ធទៅកូនងាប់ពីកូនទៅចៅបន្ទាប់មកទៀតជាមួយនឹងមនុស្សចំនួនថ្មីនឹងអនុសាវរីយ៍នៅពេញដើមទ្រូងរបស់យើងដល់ពេលយើងងាកមកក្មេងៗចំនួនក្រោយដែលវាទឹមកើតមកអាយុ 4-20 ឆ្នាំវាសប្បាយរឿងរបស់វាដល់ពេលយើងយករឿងនៅក្នុងចិត្តរបស់យើងដែលយើងបែកបាក់ប្រត់ប្រាស់គ្រួសារមកនិយាយនឹងវាសួរថាតើវាចូលចិត្តស្ដាប់យើងអត់មានពេលខ្លះណាបងប្អូន
មានអារម្មណ៍ឯកោដូចថាចង់ទៅរស់នៅក្នុងព្រៃតឯងជួនកាលមានពេលខ្លះបន់ឲ្យខ្លួនឯងដេកទៅកុំឲ្យងើបមកវិញទៅហ្មងមានអារម្មណ៍ថាមិនដឹងរស់ធ្វើអីពីព្រោះរស់កាន់តែយូរនាំការឈឺចាប់កាន់តែយូរអញ្ចឹងបងប្អូនអារម្មណ៍របស់ខ្ញុំអញ្ចឹងដល់ពេលខ្ញុំមកដាស់ប្រជាប្រដ្ឋខ្មែរណេះវាកំពុងតែលក់លំធនវាកំពុងតែសប្បាយស្រីញីរបស់វាវាកំពុងតែសប្បាយជាមួយនឹងម៉ាក់ភឿនវីដេអូចូលមកសពបែបសពយ៉ាងគ្រឿងបំពល់សពបែបសពយ៉ាងដល់ពេលយើងដែលសិក្សាអំពីប្រវត្តិសាស្ត្ររបស់ប្រទេសជាតិតាំងពីអតីតកាលមកវាមិនត្រឹមតែដឹងទេបងប្អូនវាជ្រាបចូលដល់ក្នុងបេះដូងរបស់យើងហើយដល់ពេលយើងក្លែកទៅឃើញខ្មែរចំនួនឥឡូវវាដូចជាមនុស្សមួយដែលបាត់ការចងចាំអញ្ចឹងបងប្អូនមានពេលខ្លះខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ឯកោមែនទែនពិបាកយកអារម្មណ៍ដែលមានក្នុងចិត្តរបស់យើងដែលយើងសិក្សាអំពីប្រវត្តិសាស្ត្រសិក្សាយូរយូរវាជ្រាបចូលដល់ក្នុងខ្លួនរបស់យើងនៅប្រវត្តិសាស្ត្ររបស់ជាតិសាសន៍យើងរាប់ពាន់ឆ្នាំពីមុនមកបងប្អូនដល់ពេលយើងលើកយករឿងហ្នឹងមកនិយាយមួយក្មេងៗវាអត់ចង់ស្ដាប់យើងទៅអសោះអញ្ចឹងបានខ្ញុំចេះតែដាក់សំណួរមួយសួរថាកុំគិតពីរឿងមនុស្សបើគិតពីរឿងមនុស្សវាត្រឹមតែ80ឆ្នាំ70ឆ្នាំវាងាប់ហើយប៉ុន្តែបើយើងគិតក្នុងគោលប្រវត្តិសាស្ត្ររបស់ជនជាតិមួយគិតក្នុងលក្ខណៈជាជនជាតិមួយដើម្បីក្លាយជាជាតិសាសន៍មួយបងប្អូនណាវាមានអាយុរាប់ពាន់រាប់សែនឆ្នាំមកហើយតើមនុស្សគួរតែគិតអនុស្សាវរីយ៍ត្រឹមតែជីវិតរបស់ខ្លួន60 70ឆ្នាំនឹងឬក៏ត្រូវគិតអនុស្សាវរីយ៍ក្នុងនាមជាពូជសាសន៍មួយដែលវាត្រូវដឹងផ្សារភ្ជាប់អនុស្សាវរីយ៍ប្រវត្តិសាស្ត្ររបស់ជាតិសាសន៍ខ្លួនតាំងពីកកើតទឹកដីរហូតដល់បច្ចុប្បន្នដើម្បីបណ្ដុះមិនត្រឹមតែអនុស្សាវរីយ៍នោះក្នុងការយល់ទេប៉ុន្តែក្នុងដួងចិត្តរបស់យើងនៅអនុស្សាវរីយ៍ពូជសាសន៍នឹងអញ្ចឹងបាននៅស្រុកគេបងប្អូនគេចេះតែឲ្យពូជសាសន៍របស់គេរៀនប្រវត្តិសាស្ត្រសំខាន់ដើម្បីឲ្យជាតិសាសន៍នឹងមានអនុស្សាវរីយ៍ជាមួយនឹងពូជសាសន៍របស់ខ្លួនពីព្រោះតាមការពិចារណារបស់គេទៅគេយល់ថាជាជាតិសាសន៍មួយមិនត្រូវមានអនុស្សាវរីយ៍ឬត្រឹមតែដឹងរឿងក្នុងជីវិតរបស់ខ្លួនប៉ុណ្ណឹងទេ80ឆ្នាំ60ឆ្នាំគឺថាត្រូវតែដឹងរឿងរបស់ខ្លួនត្រឹមតែ60ឆ្នាំ70ឆ្នាំប៉ុណ្ណឹងទេវាមិនគ្រប់គ្រាន់ជាលក្ខណៈពូជសាសន៍មួយទេវាត្រូវដឹងប្រវត្តិសាស្ត្ររបស់ពូជខ្លួនពីណាពីណៃមកពូជសាសន៍របស់ខ្លួនធ្លាប់មានលក្ខណៈបែបម៉េចតើអ្នកណាខ្លះធ្លាប់ធ្វើបាបពូជសាសន៍របស់យើងជីដូនជីតារបស់យើងម៉ែឪរបស់យើងអ្នកណាខ្លះគេធ្លាប់ល្អជាមួយនឹងយើងបងប្អូនពិចារណាមើលជាមនុស្សម្នាក់តើយើងគួរតែដឹងត្រឹមតែរឿងក្នុងជីវិតរបស់យើងពី70ឆ្នាំទៅ80ឆ្នាំប៉ុណ្ណឹងឬក៏យើងគួរតែដឹងរឿងរ៉ាវជាតិសាសន៍របស់យើងតាំងតពីដើមរហូតដល់ចប់យកមកបញ្ចូលមិនត្រឹមតែក្នុងខួរក្បាលទេប៉ុន្តែក្នុងដួងចិត្តរបស់យើងនៅអនុស្សាវរីយ៍ពូជសាសន៍ហ្នឹងបងប្អូនពិចារណាមើលតើគួរតែដឹងត្រឹមតែ70ឆ្នាំមកជីវិតរបស់យើងឬគួរដឹងរឿងមកត្រួសប្រវត្តិសាស្ត្ររបស់ជាតិយើងមកបញ្ចូលក្នុងដួងចិត្តរបស់យើងដើម្បីឲ្យคลายទៅជាពូជសាសន៍មួយច្បាស់លាស់ខ្ញុំមកដល់ពេលខ្ញុំសិក្សាពីប្រវត្តិរបស់ខ្មែរយើងបងប្អូនខ្ញុំមានការសង្វេគខ្លាំងណាស់ក្នុងចិត្តរបស់ខ្ញុំខ្ញុំទៅស្រុកសៀមបងប្អូនខ្ញុំឃើញខ្មែរសរិនដល់ពេលខ្ញុំសិក្សាពីប្រវត្តិសាស្ត្រខ្ញុំនឹកក្នុងចិត្តថាពួកគេដែលជាក្មេងៗចំនួនក្រោយ
នៃខ្មែរសរិនហ្នឹងណាបងប្អូនអត់មានអនុសាវរីយ៍ជាមួយនឹងដូនតារបស់គេទេខ្ញុំចេះតែនឹកក្នុងចិត្តថាអោកូនសម្លាញ់ហើយពួកយើងទាំងអស់គ្នានេះគឺជាពូជសាសន៍តែមួយទេរួចហើយការគេគាយើងយកមកហ្នឹងណាសត្វតនាំគ្នាយំស្រែកបែកបងបែកប្អូនគ្មានចិត្តដូនចិត្តតានៃកូនចៅចំនួនហ្នឹងណាមួយចង់បែកបងបែកប្អូនទេសត្វតគេគាយកទៅណាបងប្អូនគេគាយកទៅណាយើងយំយើងស្រែកបែកបងបែកប្អូនព្រោះប្រទេសតែមួយបងប្អូនចាណាមើលប៉ុន្តែប្រទេសរបស់គេណាគេគិតថាមនុស្សឆ្លងកាត់ពីមួយចំនួនទៅមួយចំនួនគេបញ្ចូលវាឈប់ឲ្យវាគិតគូរពីប្រវត្តិសាស្ត្ររបស់វារួចហើយបញ្ចូលមនោគមវិជ្ជាថ្មីទៅឲ្យវាឆ្លងកាត់ពីមួយចំនួនទៅមួយចំនួនយូរយូរទៅគង់តែវាផ្លិចទេទីបំផុតផ្លិចមែនបងប្អូនផ្លិចមែនអត្រង់ហ្នឹងណាខ្ញុំនិយាយថាមនុស្សខ្មែរនេះគឺជាមនុស្សដែលរងអត្តពលគេចង់ឲ្យខ្មែរទៅជាម៉េចទៅជាអញ្ចឹងហ្មងខ្មែរខាងលើនោះសៀមយកទៅធ្វើឲ្យទៅជាសៀមអស់ទៅរំលឹកពីប្រវត្តិសាស្ត្រឲ្យកូនចៅខ្មែរសរិនជំនាន់នឹងស្ដាប់វាអត់រវល់អីទាំងអស់បងប្អូនបើយើងដែលសិក្សាអំពីប្រវត្តិសាស្ត្រឲ្យវាដុសជាប់ក្នុងចិត្តរបស់យើងប្រៀបដូចថាយើងនឹងមានអាយុ 3-4000 ឆ្នាំមកហើយបងប្អូនអនុស្សាវរីយ៍ដែលវាជាប់ក្នុងខ្លួនរបស់យើងដល់ពេលយើងទៅហៅកូនមកវិញថាកូនហើយកូនពូជសាសន៍របស់យើងទេដែលគេយកមកនេះណាគេទៅបំបែកគេទៅឈ្លានពានយើងពូជសាសន៍របស់យើងបែកគ្នាហូរឈាមហូរទឹកដែលយំស្រែកដោយសារយើងបែកគ្នាតើកូននឹកឃើញដល់អនុស្សាវរីយ៍ជំនាន់នោះអត់តើកូនមានការឈឺចាប់អត់តើកូនចង់រួបរួមចិត្តសាសន៍របស់កូនវិញអត់និយាយប្រាប់វាទៅបងប្អូនហើយដូចផ្លុំខ្លុយឲ្យកូនស្ដាប់ដល់ពេលយើងអនុស្សាវរីយ៍ហ្នឹងវាមានក្នុងចិត្តរបស់យើងប្រៀបដូចថាមនុស្សដែលមានអាយុ 3-4000 ឆ្នាំហើយមករស់នៅក្នុងសម័យឥឡូវហ្នឹងរស់អត់កើតបងប្អូនអនុស្សាវរីយ៍ប្រពន្ធយើងកូនយើងគ្រួសារយើងរាប់ពាន់ឆ្នាំមុនវាមានក្នុងចិត្តរបស់យើងដែលក្មេងៗជំនាន់ក្រោយវាអត់ខ្វល់ផងវាគិតតែស្រីញីជំនាន់វាឥឡូវអញ្ចឹងបានខ្ញុំចេះដាក់សំណួរថាក្នុងនាមជាជាតិសាសន៍មួយតើអ្នកគួរដឹងត្រឹមតែរឿងក្នុងជីវិតរបស់អ្នកពីអាយុមួយឆ្នាំរហូតដល់70 80ឆ្នាំឬក៏អ្នកគួរតែដឹងរឿងជាតិសាសន៍របស់ខ្លួនទាំងស្រុងរួចហើយឲ្យមានអនុស្សាវរីយ៍នឹងក្នុងដួងចិត្តរបស់អ្នកជាពូជសាសន៍មួយយើងយកមនសិការជាមនុស្សទៅគិតត្រិះរិះពិចារណាមើលតើជាមនុស្សគួរតែដឹងរឿងត្រឹមតែ60 70ឆ្នាំហ្នឹងឬក៏ត្រូវតែដឹងរឿងប្រវត្តិសាស្ត្ររបស់ជាតិសាសន៍របស់ខ្លួនខ្ញុំគិតពិចារណាប្រកបដោយមនសិការទៅខ្ញុំថាក្នុងនាមជាពូជសាសន៍មួយណាបងប្អូនវាត្រូវតែមានអនុស្សាវរីយ៍ពូជសាសន៍របស់ខ្លួនដកជាប់ក្នុងផ្លូវចិត្តមិនមែនដើម្បីគំនុំសងសឹកគ្នាទេណាបងប្អូនប៉ុន្តែការយល់អំពីប្រវត្តិសាស្ត្ររបស់ខ្លួនការមានអនុស្សាវរីយ៍និងចិត្តសាស្ត្ររបស់ខ្លួនធ្វើឲ្យយើងអាចបែងចែកមិត្តសត្រូវអាចបង្ការសត្រូវដែលកើតក្នុងពេលបច្ចុប្បន្នដើម្បីទប់ទល់ក្នុងជីវិតជាក់ស្ដែងរបស់យើងទៀតហើយការមានអនុស្សាវរីយ៍អញ្ចឹងណាបងប្អូនធ្វើឲ្យកម្លាំងតស៊ូរបស់យើងមានលក្ខណៈមុតមមដោយសារគេដឹងថាពូជសាសន៍មួយដែលជ្រាបអនុស្សាវរីយ៍ពូជសាសន៍របស់ខ្លួនពីកន្លងមករហូតដល់ពេលបច្ចុប្បន្នការធ្វើការក្នុងពេលបច្ចុប្បន្ននេះវាភ្ជាប់ក្នុងអតីតកាលរបស់ខ្លួននៅកម្លាំងចិត្តមួយដែលខ្លួនធ្លាប់បានមានការឈឺចាប់ឬមានអនុស្សាវរីយ៍ថាប្រទេសរបស់ខ្លួនណាធ្លាប់កំកើងរបៀបមួយចឹងបងប្អូនចិត្តសាសន៍មួយហ្នឹងគឺខ្លាំងណាស់ក្នុងពេលបច្ចុប្បន្នកាលណាមនុស្សមានអនុស្សាវរីយ៍វែងឆ្ងាយអញ្ចឹងបងប្អូនពូជសាសន៍ហ្នឹងគឺខ្លាំងណាស់
ដល់ពេលគេដឹងអញ្ចឹងបងប្អូនមើលកម្មវិធីសិក្សារបស់យើងសប្ដាហ៍នេះគេអត់ឲ្យយើងសិក្សាអំពីប្រវត្តិសាស្ត្រណាដែលនាំឲ្យខ្មែររបស់យើងស្គាល់ថាខ្លួនយើងជាខ្មែរមានលក្ខណៈបែបម៉េចកម្មវិធីសប្ដាហ៍នេះតែ2ធ្នូ7មករាតែប៉ុណ្ណឹងគេគិតថាម៉េចហ៎គេគិតថាខ្មែរនឹងដូចកូនរុក្ខជាតិអញ្ចឹងតែបញ្ចូលអញ្ចឹងនឹងតែ20 30ឆ្នាំទៅគឺអាគុណ7មករាគុណ2ធ្នូនឹងចូលពេញក្បាលរបស់វាចដូនចតានិយាយពីស្រែកបងប្អូនស្រែកដាច់ខ្លាចខ្លាចស្រែកទៅកូនចៅវាមិនចាំជួនកាលជ្រៀងទុកជួនកាលតសេដាក់ក្នុងសភៅទុកថាកូនសត្រូវសួរពូជរបស់កូនណាកូនណាកុំភ្លេចឲ្យសោះគេមិនដែលល្អជាមួយនឹងកូនទេណាកូនណានិយាយពីស្រែកស្រែកដាច់តសៃកូនដែលវាធ្វើបាបយើងកាលពីជំនាន់នោះស្រែកដាំទុកឲ្យកូនបងប្អូនសោះថ្ងៃចាក់ឲ្យកូនខ្មែរស្ដាប់បងប្អូនបើវាយកចិត្តទុកដាក់ស្ដាប់ដូចផ្លុំខ្លុយឲ្យគោស្ដាប់បើចដូនចតានុងនៅរស់បងប្អូនតើគាត់ឈឺចាប់បណ្ណាជាមួយនឹងកូនខ្មែរសម័យឥឡូវសត្រូវសួរពូជសត្រូវសួរពូជខ្ញុំសមាទោសបងប្អូនញ៉េញអញ្ចឹងគេថាប្រកាន់ពូជសាសន៍តែដល់ពេលខ្ញុំសិក្សាពីប្រវត្តិសាស្ត្ររបស់ខ្លួនខ្លាំងពេកដែលខ្ញុំយល់ពីអំពើអាក្រក់របស់ជាតិសាសន៍គេមកលើពូជសាសន៍របស់ខ្ញុំដួនណាគាត់ទៅលោលើក្បាលខ្ញុំខ្ញុំលោអត់កើតបងប្អូនលោអត់កើតលើកដាក់លើក្បាលលោខ្ញុំលោមិនកើតដល់ពេលខ្ញុំឃើញខ្មែរពាក់ប្រព្រំប្រព្រឹត្តខ្ញុំសួរគាត់ទៅគាត់ថាអានឹងស្រួលទី1ថោកទី2ការពារទឹកភ្លៀងបានខ្ញុំណាបងប្អូនដូចមនុស្សម្នាក់ដែលរស់នៅរយៈពេលរាប់ពាន់ឆ្នាំមកអញ្ចឹងដល់អនុស្សាវរីយ៍នឹងវាជាប់ក្នុងផ្លូវចិត្តខ្ញុំមើលទៅខ្មែរឃើញពាក់ដួនអញ្ចឹងបងប្អូនខ្ញុំចេះតែនឹកក្នុងចិត្តខ្ញុំថាមីងពូថាដួនវាថោកមីងពូមិនទាន់ដឹងទេណានឹងមីងពូយកលុយទៅទិញនៅតែគេជួលឲ្យមីងពូពាក់ទៀតនោះអាត្រឹមតែថោកមីងពូយកលុយទៅទិញណាគាត់ទេឲ្យតែមីងពូពាក់គេជួលមីងពូឲ្យពាក់ទៀតនោះគាត់ពាក់យ៉ាងរំភើយបងប្អូនប្រជាណាមើលដល់ពេលបបាក់ញ៉ៃជាមួយកូនខ្មែរច្រើនពេកចង់ទៅរស់នៅក្នុងព្រៃតឯងបងប្អូនវាបបាក់ដាស់កូនខ្មែរពេកចាបងប្អូនបងប្អូនទៅមើលកម្មវិធីសិក្សាប្រវត្តិសាស្ត្រខ្មែរក្នុងសភៅទៅបងប្អូនគឺថាគេលុបបំបត្តិចោលទាំងអស់ញ៉ៃធំជាងគេបំផុតតាគុណ7មករានឹងម៉ងដោយសង្ឃឹមថាឆ្លងកាត់20 30ឆ្នាំទៅមុខកូនខ្មែរវាលែងមានចិត្តស្អប់ពូជសាសន៍ខាងក្នុងហើយបងប្អូនស្មានថារឿងនឹងជារឿងចៃដន្យដែលអត់មានកម្រើមដើម្បីធ្វើអញ្ចឹងកន្លែងនឹងដែលនួនជាគាត់និយាយថាអ្នកណាដែលគិតថាខ្មែរសប្ដាហ៍នេះរួចផុតពីអកញ្ញំខាងកើតហើយណាមានការយល់ច្រឡំធំណាស់ពួកខាងកើតនេះមិនដែលបាញ់ឈប់មហិច្ឆតារបស់វាចំពោះជនជាតិខ្មែរទេកូនអើយប៉ុន្តែបងប្អូនខ្មែរហើយគឺថាដូនតាស្រែកដង្ហើយយ៉ាងណាក៏ដោយកូនខ្មែរសប្ដាហ៍នេះបងប្អូនដូចខោអាវទៅជុះចុងគីបសឹងថាធ្វើកណាត់ជូតអានៀបអត់កើតហៅគេមកយកគេអត់យកទៀតបើចង់ឲ្យគេយកចេញពីផ្ទះតើជួលអញដឹកយកទៅកវត្តចោលចុងគីបកៅចុងគីបខ្ញុំមកល្ងាចមិញខ្ញុំមកដេកកពតមកតាមផ្លូវខ្ញុំឃើញក្មួយក្មួយចេញពីរោងចក្រមកញ៉ៃពីជិះឡានបច្ចេកគ្រាឈរដូចគេញាត់នំប៉័ងនៅក្នុងកាឆេនំប៉័ងអញ្ចឹងខ្ញុំមើលសពសពខ្ញុំកវីក្បាលខ្ញុំថាប្រអិនក៏ជួយវាមិនបានដែរมันនឹងជួយវាល្មិចបងប្អូនបើវាអត់ដែលស្ដាប់អត់ដែលខ្វល់អីទាំងអស់សម្លឹងមើលទៅមុខវា
សម្លឹងមើលទៅរូបរាងកាយរបស់វាការតុបតែងខ្លួនរបស់វាភាគច្រើនសឹងថា 90% អាណាក៏មានកាសក្នុងត្រចៀកដែរទៅទាញកាសវាមកស្ដាប់មើលបំចំហៀងបាត់អាថ្មីថ្មីរបស់វាអត់ដែលរវល់អីទាំងអស់ខ្ញុំរឺទៅដើមទ្រូងខ្ញុំថាក្មួយហើយជិះឡានរបៀបហ្នឹងព្រឹកឡើងភ្លឺមិនតាន់ទេច្រាស់ច្រំបាយប្រញាប់ទៅធ្វើកិច្ចការគេធ្វើការមិនបានចេញម៉ោង5ទេម៉ោង6ម៉ោង7យប់បានចេញពីធ្វើការមកសូតភៈខែឲ្យវាច្រើនសល់ទុកស៊ីទៅចាស់ទៅអត់គឺថាពេលធ្វើការហ្នឹងបានស៊ីមួយរស់មួយរស់ដល់ថ្ងៃអស់កម្លាំងធ្វើការលែងបាននាំជំងឺមកដេកងាប់នៅផ្ទះហ្មងមើលសពសពទៅក្មួយហើយការងារដែលក្មួយប្រព្រឹត្តអរិយាប័ត្រដែលក្មួយប្រព្រឹត្តសពថ្ងៃហ្នឹងវាសមនឹងលទ្ធផលដែលក្មួយបានទទួលនៅពេលនឹងហើយឥតមានពីណាជួយក្មួយបានទេគាត់តែឃើញមុខយើងទៅវាដឹងថាមុខយើងជាមុខគណៈបកនយោបាយភ្លាមវាមានអារម្មណ៍ថាគ្មានរឿងអីក្រៅអំពី100ស្លឹកណត់អំពីវាទេបងប្អូនទៅរកប្រឡោះណាចូលបានដោយអាគេកវិនទៀកអញ្ចឹងបើកវិនស្មើអញ្ចឹងហើយយើងលោតចូលកើតអានេះកវិនក៏ឆក់កឆែងក៏ឆក់កឆែងទៅមុខទៅក្រោយទៅមុខទៅក្រោយលោតចូលមិនកើតទៅរកល្មិចបយលវាកើតបងប្អូនគាត់តែឃើញមុខយើងទៅវាថាយើងចង់បានអីពីវាមកវិញមកអូមកចាស់ថ្លៃហើយបើអញហើយជួយបយលខ្មែរមិនបានតើប្រអិនណាជួយបានខ្ញុំចេះតែដាក់សំណួរក្នុងចិត្តខ្ញុំថាយីខ្មែរដល់ម្លឹងមកបើហូជីមិញនៅអញចង់លឹកជង្គង់ថ្វាយអង្គមបន្តិចអញថាតើឯងនេះប្រកែមើលចរិតខ្មែរធ្វើត្រូវមែនធ្វើតោះខ្មែរទៅរបបកាច់របបយកអស់ចឹងមែនហ្មងពូជកសាងអង្គរទៅអាចឹងទៅណាបងប្អូនទៅអាចឹងទៅដល់ពេលយើងយល់ពីប្រវត្តិសាស្ត្ររបស់យើងបងប្អូនហើយចង់ស្រែកដង្ហៅហៅកូនចៅថាពូជសាសរបស់យើងធ្លាប់ស្គមស្កើកូនចៅគេជុំវិញគេឃើញពូជសាសរបស់យើងស្គមស្កើគេតាមបំលានយើងឥឡូវកូនចៅមិនស្គាល់មុខមិត្តមិនស្គាល់មុខសត្រូវទេយកសត្រូវធ្វើជាមិត្តគេមិនដែលមានអារម្មណ៍ល្អជាមួយនឹងកូនទេណាកូនណាកូនត្រូវប្រយ័ត្នខ្លួនតើបញ្យល់វារបៀបម៉េចបងប្អូនបើវាអត់ដែលខ្វល់អីទាំងអស់វាអត់ដែលគិតអីទាំងអស់ដល់ប្របាក់ប្របាក់ពេកហើយបងប្អូនខ្ញុំចង់តែទៅអង្គុយក្នុងព្រៃដាំដើមឈើដាំបន្លែដាំអីស៊ីមុនងាប់បងប្អូនចង់តែបោះបង់ជាតិសាសមួយនឹងចោលតំងបងប្អូនវាអូវាមិនដឹងជានិយាយថាម៉េចអស់ពីពោះអស់ពីពងបាក់អស់ពីពវៀនហើយលោកម្ចាស់ថ្លៃបាក់អស់ហើយគ្មានចង់បានអីពីម្ចាស់ថ្លៃទេមិនត្រឹមតែមិនចង់បានទេណាបងប្អូនមានតែចំណាយទៅវិញទៀតដើម្បីបំរើពូជសាសមួយនឹងអញ្ចឹងបានខ្ញុំខឹងណាស់ខឹងអាអ្នកដែលយើងកំពុងតែបយលរួចហើយវាចេះតែបាចទិន្នន័យខុសមកនេះធ្វើនយោបាយប្រជាពិធដ្ឋបោកតារាខ្លួនឯងនេះចង់បានអីពីគ្នាទៀតដូចក្តាមទៅខ្ចងសប្ងៃនេះមានធៀមមកពីណាគ្នាក្រចង់ងាប់គ្នាប្របាក់ចង់ងាប់មកបច្ចើចមកបច្ចើយកតែស្លឹកណោតមិនហ៊ាននិយាយការពិតទេបច្ចើចបច្ចើរៀខ្លួនឯងដើម្បីយកតែស្លឹកណោតសូតវាក្រទៅមួយមួយវេលាឡានរាប់ផ្លូវហើយនៅតែបោករៀខ្លួនឯងចង់បានស្អីទៅទៀតអញ្ចឹងអញ្ញុំនិយាយថាអ្នកនយោបាយស្រុកខ្មែរនេះវាថោកថោកអើយមហាសែនថោកឯងកំពុងតែបោកកំពុងតែលៀងខួរក្បាលកូនខ្មែរដើម្បីរៀបតិន្នន័យដាក់ឲ្យវាវិញឲ្យវាចេះគិតឲ្យដឹងថាស្អីខុសស្អីត្រូវវាពីលើមកចេះតបាច់អាតិន្នន័យខុសមកក្តៅបងប្អូនក្តៅពិបាកក្នុងខ្លួនខ្លាំងសប្ងៃបងប្អូនធ្វើការងារផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋដែលយើងថាបដិវត្តផ្នត់គំនិតនេះអូយបងអូនអើយហួសហត់កម្លាំងកាយទៅទៀត
ហត់ចិត្តទៅបងប្អូនហត់ចិត្តទៅហួសហត់កម្លាំងកាយទៅទៀតខ្ញុំមិនដឹងនិយាយយ៉ាងម៉េចឲ្យបងប្អូនយល់អំពីសន្តានចិត្តរបស់ខ្ញុំអញ្ចឹងបាននៅក្នុងពេលនេះខ្ញុំចង់និយាយប្រាប់បងប្អូនដើម្បីឲ្យបងប្អូនបានយល់ខ្លះអំពីសន្តានចិត្តរបស់ខ្ញុំថាតើខ្ញុំមានអារម្មណ៍ម៉េចដែលខ្ញុំចេះតែមកបញ្យល់ពីប្រវត្តិថាខ្ញុំមានអារម្មណ៍ថាដូចខ្ញុំនឹងមានអាយុប្រហែល1000 2000ឆ្នាំអញ្ចឹងមករស់នៅជាមួយក្មេងសម្ងៃដែលវាទៅអាយុ20 30ឆ្នាំវាមានអនុសាវរីយ៍តែ20 30ឆ្នាំរបស់វាហ្នឹងហើយដល់ពេលយើងរាប់ពាន់ឆ្នាំមកយើងមានអនុសាវរីយ៍ពីមុនមកយើងចង់បញ្ចូលអានឹងទៅឲ្យកូនខ្មែរឲ្យរស់នៅក្នុងនាមជាពូជសាសន៍មួយអ្នកត្រូវមានលក្ខណៈរឹងមាំមិនដូចកូនរុក្ខជាតិគេចង់បញ្ចូលអីទៅអ្នកបានតាមចិត្តទេខ្យល់បក់ពីជើងទៅត្បូងខ្យល់បក់ពីត្បូងទៅជើងគេថាកូនខ្មែរមួយចំនួនយកទៅសៀមហ្នឹងបញ្ចូលវាយូយូវាលែងគិតខ្មែរមែនមកកប្លុះសពថ្ងៃកម្ពុជាក្រមមិនតែទេណាបងប្អូនដែលធ្វើគិញឲ្យយួនខ្ញុំថាហេតុអីបានបងប្អូនទៅកម្ពុជាក្រមហ្នឹងចេះតែយួននឹងវាដឹងភ្លាមភ្លាមម៉េចថាខ្មែរទៅរាយការឲ្យយួនអានៅក្បែរគ្នាហ្នឹងខ្ញុំថាងប់អានៅក្នុងត្រង់អានៅក្នុងទ្រូអានៅក្នុងសំណាញ់ទាំងអស់គ្នាហើយនោះវានៅឆ្លៀតខំគ្នាដល់ប៉ុណ្ណឹងទៀតអីថាចង់ថាខ្មែរយើងចង់ថាបងប្អូនណាដល់ពេលឃើញអញ្ចឹងបងប្អូនខ្ញុំទ្រាំមិនបានទ្រាំមិនបានអង្គុយគិតទៅឃើញកៅអីតំណាងរាសប៉ិនចៃប៉ិនសរសៃសក់ប៉ិនសរសៃបោះដើរចេញមកប្រុចហ្មងនឹកក្នុងចិត្តថាងាប់ហើយមនុស្សកើតមកស៊ីបាយតែ3ពេលទេហាតំណាងរាសដូចមិនបានចងភ្ជាប់នឹងអញពីក្នុងពោះម៉ែអញមកទេហានឹងបានកើអីផងឲ្យតែបានបាយ3ពេលនោះហាដូចចាំបាច់អីគ្រាន់ណាធ្វើតំណាងរាសរួចហើយអត់បាននិយាយការពិតផងនៅអង្គុយបោករាសជាមួយគេហាដើរចេញមកប្រុចសំបីតែបងប្អូនក្រុមគ្រួសាររបស់ខ្ញុំក៏យល់ចិត្តខ្ញុំមិនបានផងកលែងនឹងអាជួនកាលខ្ញុំនឹកក្នុងចិត្តអស់សង្ឃឹមនឹងប្រជារដ្ឋខ្មែរទី1គាត់ចិញ្ចឹមបីបាច់ថែសារយើងគាត់ដឹងថាយើងល្អមិនគាត់ដឹងថាយើងឆ្លាតមិនបងប្អូនក្រុមគ្រួសារគាត់ដឹងបងប្អូនគាត់យល់ពីយើងប៉ុណ្ណឹងផងនៅតែគាត់មិនយល់អំពីថាតើហេតុអីបានយើងសម្រេចចិត្តដើរផ្លូវហ្នឹងនៅពីក្រោយខ្នងខ្ញុំដឹងគាត់និយាយថាម៉េចវាឈួតវាសពថ្ងៃដឹងស្អីវាបានធ្វើតំណាងរីហូតចេញមកឈួតទៅវាហ្នឹងទៅប្អូនប្អូនចដូនមួយខ្ញុំខ្លះវាស្ដាប់យល់វានិយាយប្រាប់ខ្ញុំថាម៉ែនិយាយថាអូយដឹងស្អីស្ដាប់បងឯងឈឺក្បាលខ្ញុំថាអើម៉ែឯងចង់ម៉ែឯងចង់បងប្អូនក្រុមគ្រួសារមានមីងខ្លះបីបាច់ថែរសាលខ្ញុំបងប្អូនតាំងពីបាតជើងក្រហមមកគាត់នៅមួយម៉ែខ្ញុំលៀងអាចលៀងនោមមកខ្ញុំគាត់មិនយល់ពីខ្ញុំផងយល់អត់បានយល់អត់បានគាត់យកចិត្តគាត់មកថ្លឹងយល់មិនបានគាត់ថាអញមិនដឹងថាវាធ្វើអីសម្ងៃវាចង់បានស្អីអញអត់យល់វាទៅបាយតប៉ែសម្ងៃអាណាស្ដាប់វាប្រហែលទៅគាត់និយាយចឹងបើនិយាយពីគាត់ត្រខាងសាសនាវិញគាត់បុត្រស្វងគាត់បុត្រស្វងបើនិយាយពីគណៈបកនយោបាយវិញគាត់សង្គ្រោះជាតិមីងខ្ញុំហ្នឹងសង្គ្រោះជាតិណែវាលោយចឹងដឹងគាត់និយាយថាម៉េចពូខ្ញុំអីគាត់និយាយថាម៉េចអត់ដំកតៈមនុស្សផ្សេងគ្នាកុំចង់យកក្មួយមកលោកឡំរឿងជាតិអត់បានដាច់ខាតរឿងជាតិគឺរឿងជាតិរឿងក្មួយរឿងក្មួយមិនថាក្មួយធ្វើនយោបាយចេះតែបោះឆ្នោតឲ្យក្មួយទេរឿងជាតិដាច់ដោយឡែកណែវល់ឡយចឹងទៀតណាពេលអត់លុយសុំយើងបងប្អូនច្រឡងឌីនឹងជួនកាលមកច្រឡងហ្នឹងច្រឡងហ្នឹងច្រឡងឌីបុត្រសង្វងច្រឡងឌីអីហ្នឹងឡងឌីធွာគេហ្នឹងច្រឡងម្ដងមាន5 600ឌីច្រឡងឆ្នាំការខ្ញុំខ្ជិលចេះតែច្រឡងឲ្យទៅយកទៅដាក់ចៃគេធ្វើធម៌មកទៀនគាត់ដែរបងប្អូនហើយបើម្ដាយមីងឯងពូឯងសត្វតែបកើតរបៀបនឹងចុះប្រជាប្រដ្ឋដតៃទៀតដែលគេមិនស្គាល់យើងត្រង់នឹងបងខ្ញុំថាអូឆ្ងាយណាស់បងប្អូនឆ្ងាយដាច់អាឡ័យ
ឆ្ងាយអើយសែនឆ្ងាយឆ្ងាយដាច់អាឡ័យគេយល់ចិត្តយើងអត់បានបងប្អូនណាសម្រាប់មនុស្សជាប់លោកធម៌បងប្អូនណាគេពិបាកទុកទល់ជាមួយលោកធម៌ខាងក្រៅខ្លាំងហើយគេពិបាកយកចិត្តរបស់គេដែលជាប់លោកធម៌មកថ្លឹងជាមួយចិត្តរបស់យើងដែលស្ដៅលោកធម៌បងប្អូនឧទាហរណ៍ថាគេគឺជាជាតិដែកដល់ពេលគេយកមេដែកមកដាក់ក្បែរបងប្អូនដាក់មេដែកកាន់តែធំអាដែកទៅចង់ឆក់មកវិញញ័រវាណាបងប្អូនមនុស្សដែលវាចង់បានមុខមាត់តំណែងតួនាទីដល់ពេលគេប្រយុយអានឹងទៅក្នុងចិត្តរបស់វាញាប់ញ័រវាសំខាន់ណាដល់ពេលយើងធៀបឈើដល់គេយកមេដែកទៅដាក់ចិត្តហ៊ីអត់អង្គើសោះហើយថែមមេដែកធំមួយទៀតមើលដាក់មេដែកកាន់តែធំទៅយើងចង់ទៅសោយធៀបរបស់យើងឈើស្អប់មិនបានយើងមើលទៅជីវិតតែនឹកឃើញថាវាអត់អីសំខាន់ទោះអស់សោះបងប្អូនកើតមកសម្រាប់តែស្លាប់ដល់គេមកនិយាយមួយយើងគេនិយាយឲ្យតំណែងឲ្យតួនាទីយើងដល់ពេលនិយាយយើងគិតថាវាសោយដល់និយាយថាម៉េចដឹងស្អីស៊ីបាយមួយថ្ងៃតែ3ពេលដល់ពេលគេមកនិយាយឲ្យយើងធ្វើនេះធ្វើនោះខ្ញុំគិតថាវាសោយហើយអាបងប្អូនយើងគាត់មនុស្សជាប់លោកធម៌រុញគូតយើងហ៊ួយទៅទៅដល់ពេលយើងអត់ទៅគាត់ថាយើងខុសពួកអីពួកខុសពីចិត្តគាត់គេអត់យល់ពីយើងអញ្ចឹងមិនគេថាខ្ញុំឈួតនឹងត្រូវបងប្អូនពួកមកអត់ដោយគេយល់អត់បានម្ដាយមីងក្រុមគ្រួសារយើងមកចំនួនធំយល់មិនបានចុះប្រជាប្រដ្ឋខ្មែរអញ្ចឹងបានមកប្រជុំកពតប៉ុណ្ណឹងត្រូវហើយត្រូវហើយតែ100នាក់អីហ្នឹងប៉ុណ្ណឹងត្រូវហើយកពតនេះបងប្អូនកពិតកពីវចំក្រោយកពិចាក់ដឹងប្រមាណឆ្នាំមកកពតហ្នឹងមិនតិចទេណាបងប្អូនតាំងពីអណត្តិមុនចាក់បានយូរណាស់មិនតិចទេណាបងប្អូនតែអត់ងើបមកកពិតនៅនឹងកពីវកពីនៅនឹងមកកពតនឹងអញ្ចឹងមកនឹងមិនបងប្អូនហើយបើជាប់ចិត្តជាមួយនឹងប្រជារដ្ឋខ្មែរឈួតសប្ងាយហ្នឹងបងប្អូនឈួតទៅប៉ុន្តែកាត់ចិត្តត្រង់ថាឥឡូវអញ្ចេះចោះព្រះអាទិត្យដឹងរះមកអាណាទទួលពលឺឬមិនទទួលអានឹងរឿងបោះនិស័យសាទៅចេះតែចាក់ស្អាយទៅអាណាស្ដាប់ក៏ស្ដាប់អាណាមិនស្ដាប់ក៏ហើយទៅអ្នកទៅតាមផ្លូវនឹងដល់ធូរបន្តិចសប្ងាយនៅឱកាសចុងក្រោយខ្ញុំចង់បើកអារម្មណ៍របស់ខ្ញុំត្រង់នឹងឲ្យបងប្អូនបានយល់តាហេតុអីបានជាខ្ញុំចេះតនាំបងប្អូននិយាយបងប្អូនពីព្រោះអារម្មណ៍របស់ខ្ញុំដែលវាដកជាប់អនុស្សាវរីយ៍ដែលយើងបានរៀនបានសិក្សាទៅមើលកម្ពុជាក្រមសំណោះជនជាតិរបស់ខ្លួនសំណោះគេបំបែកទឹកដីរបស់យើងទៅខ្មែរសរិនណាបងប្អូនជួបនៅបាងកកវាលក់អីវ៉ាន់លក់អីក្នុងផ្សារដល់ពេលយើងឃើញខ្មែរយើងនឹកឃើញដល់អនុស្សាវរីយ៍ដែលគេបំបែកយើងវាលខិតលខកលខិតលខកវាដែលលវអីទាំងអស់នឹកក្នុងចិត្តអោពូចសាសអញហើយដល់ពេលយើងមានអនុស្សាវរីយ៍ជ្រៅអញ្ចឹងបងប្អូនហើយគេអត់មានអនុស្សាវរីយ៍ជ្រៅអញ្ចឹងដល់ពេលយើងយកអារឿងហ្នឹងមកនិយាយជាមួយគេគេឃើញតែមុខយើងគេដើរចេញបងប្អូនគេធុញយើងដូចក្មេងៗវានិយាយថាធុញមនុស្សចាស់និយាយថាថយក្រោយដឹងស្អីគាត់លឹកតែរឿងគាត់ក្នុងតំងហើយចុះបើអនុស្សាវរីយ៍មានតែប៉ុណ្ណឹងបងប្អូនពិចារណាមើលអញ្ចឹងខ្ញុំសប្ងាយចូលដល់ក្បួនហ្នឹងខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយបងខ្ញុំតែប៉ុណ្ណេះសូមអរគុណ